ជំរាបសួរបងប្អូនអរគុណស្វាគមន៍មកកាន់វគ្គសិក្សាថ្នាក់វេយ្យាករណ៍គ្រប់កម្រិតឥឡូវយើងចូលដល់វេយ្យាករណ៍ថ្មីទម្រង់អត់ក្នុងសៀវភៅនេះគេដាក់ទម្រង់អត់ប៉ុន្តែយើងអាចនិយាយថាទម្រង់អត់អត់ head ឬក៏សៀវភៅខ្លះគេហៅអត់អត់យត់តយោអីជាដើមយ៉ាងណាគឺជាទម្រង់អតីតកាលទាំងអស់នេះតើណាហើយនៅក្នុងមេរៀនវេយ្យាករណ៍នេះក្នុងសៀវភៅសាវេទុងហាប់ program កម្រិត1គឺនៅមេរៀនទី9វេយ្យាករណ៍ទី1តើយើងនឹងសិក្សាជាមួយគ្នាវេយ្យាករណ៍គឺទម្រង់អត់មែនទេប៉ុន្តែសម្រាប់ទម្រង់នេះជាទូទៅគេសរសេរពីរជាប់គ្នាគឺទម្រង់អត់និងអត់ហើយសភៅខ្លះក៏គេសរសេរ3តែម្ដងគឺគេសរសេរអត់អត់ហើយមួយទៀតយត់អញ្ចឹងទាំងនេះអញ្ចឹងទម្រង់3ហ្នឹងដូចគ្នាទេគ្រាន់ថាសភៅនីមួយៗគេសរសេរខុសៗគ្នាណាអញ្ចឹងអត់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 យត់ហើយនឹងអត់ទៅទេអញ្ចឹងគឺតែមួយទេហើយនៅក្នុងសៀវភៅនេះគឺគេដាក់តែអត់មួយទេប៉ុន្តែបងប្អូនត្រូវចេះទាំង3ហ្នឹងមកក៏បានដែរតោះនេះវាជាទម្រង់តែមួយឯងតោះឥឡូវយើងមកនិយមន័យជាមួយគ្នាគេថា Quago e Ilonan Irina Quago e Santeru Malhate Sayongheo មែនទេគេថា Quago យើងប្រែថាអតីតកាល Ilonan Il ចាំមើល Ilonada យើងប្រែថាកើតឡើងបើសិនជាមនុស្សយើងប្រែថាក្រោកមែនទេប៉ុន្តែបើរឿងយើងកើតឡើងតើពេលអ៊ីលរឿងឬក៏ការងារទាំងឯងអ៊ីណាយើងប្រែថាឬក៏ដោយខ្វាកអេសង្ថេសង្ថេយើងប្រែថាស្ថានភាពតើណាស្ថានភាពឬក៏រូបរាងដល់ពេលហើយម៉ាល់ហាទេសាច់ចុងនេះប្រើប្រាស់តើនេះដល់ពេលអ៊ីឡនណាដានេះវាបូកជាមួយនឹងទម្រង់អឺនីអឺនពាក្យវាអ៊ីឡនណាតាហើយវាបូកជាមួយនឹងទម្រង់អតីតកាលអឺនេះអឺនអញ្ចឹងតម្រូវនឹងដល់ពេលបូកតម្រូវទៅយើងប្រែថាបានកើតឡើងតើនេះវាជាទម្រង់អតីតកាលណាបងប្អូនហើយទៅមុខទៀតយើងនឹងរៀនជួបជាមួយគ្នានៅតម្រូវនឹងអូខេអញ្ចឹងសម្រាប់នៅកន្លែងនេះសម្រាប់នៅកន្លែងនេះគេថាអ៊ីឡនណអ៊ីលអញ្ចឹងរឿងដែលបានកើតឡើងតើបងប្អូនរឿងដែលបានកើតឡើងតើដល់ពេលយើងប្រែចូលគ្នាថាតម្រូវអត់អត់នេះគឺតម្រូវអត់ហ្នឹងប្រើខណៈពេលនិយាយនៅស្ថានភាពកាលពីអតីតកាលឬក៏រឿងដែលបានកើតឡើងនៅក្នុងអតីតកាលតើអ្នកនរអញ្ចឹងវាថាយើងនិយាយរឿងអីមួយដែលកើតនៅអតីតកាលឬក៏ស្ថានភាពអ្វីមួយនៅក្នុងអតីតកាលប៉ុន្តែឥឡូវនេះរួចរួចហើយមានតែវាហួសហើយណាឬកើតនៅពីអតីតកាលដូចយើងមើលឧទាហរណ៍នៅកន្លែងនេះគេដាក់ថាអូជេមូហេសៃហ្នឹងគឺកាលពីម្សិលមិញតើបានធ្វើអ្វីអញ្ចឹងកាលពីម្សិលមិញអញ្ចឹងរឿងនោះវាកើតឡើងហើយអញ្ចឹងយើងប្រើជាទម្រង់អតីតកាលទៅជាហេសៃហ៎ហើយក៏និយាយថាឈិនគូរមនសិបានជួបមិត្តភក្តិយើងបានជួបមិត្តភក្តិដូចថ្មីយើងបានគឺបញ្ជាក់ថារឿងហ្នឹងបានកើតឡើងហើយហើយយើងមើលទម្រង់បបំបែកប្រើកន្លែងនេះបើសិនជាពាក្យអូខេបើសិនជាពាក្យបញ្ចប់ដោយស្រៈអានិងស្រៈអូយើងប្រើអត់ដូចជាមនតាទៅជាមនតាមែនទេពូដាទៅជាផតតាអញ្ចឹងយើងប្រើអត់អញ្ចឹងយើងទៅមើលសភើវិជ្ជាករបន្តិចសិនហើយដើម្បីឲ្យយើងងាយស្រួលហើយបន្តមកចាំជើងមកអានលំហាត់និងធ្វើលំហាត់បន្តទៀតអូខេអញ្ចឹងនេះបងប្អូនសភើវិជ្ជាករដែលខ្ញុំរៀបរៀងឡើងអញ្ចឹងបងប្អូនមើលកន្លែងនេះទម្រង់ធុងសាខ្ញុំយងសាអត់អត់គឺជាទម្រង់អតីតកាលដែលប្រើពីពណ៌នានៅសកម្មភាពអ្វីមួយដែលបានកើតឡើងរួចទៅហើយឬកើតឡើងក្នុងអតីតកាលអញ្ចឹងខ្វាក៏តើណែដូចជាបើសិនយើងប្រៀបធៀបបងប្អូនទម្រង់បច្ចុប្បន្នយើងនិយាយចេះជឿឈិនគូរម៉ាណៃហ្នឹងខ្ញុំជួបមិត្តភក្តិអញ្ចឹងនិយាយឥឡូវហ្នឹងដល់ពេលយើងនិយាយយើងបានជួបមែនទេយើងបានជួបមិត្តភក្តិអញ្ចឹងកាលពីម្សិលមួយថ្ងៃគឺឈរគេឈិនគូរម៉ាណាសៃហ្នឹងមែនទេ
តែខ្ញុំបានជួបមិត្តភ័ក្តិកាលពីម្សិលមិញអញ្ចឹងបានជួបអញ្ចឹងហើយនេះជាអតីតកាលតរៃទាំងអស់នេះខ្ញុំបងប្អូនឃើញតម្រងហ្នឹងគឺបញ្ជាក់ថារឿងហ្នឹងកាត់ឡើងរួចហើយអញ្ចឹងណាហើយរបៀបប្រើរាល់គេអាស័ព្ទគុណនាមដែលបញ្ចប់ទៅដោយស្រៈអានិងស្រៈអូនោះយើងប្រើជាមួយនឹងអាត់តើណាដូចជានេះ AO បូកមួយអាត់ហើយដល់ពេលយើងដាក់មួយតម្រង AO យកទីមកទៅជាសយកដូចជាផាត់តាបញ្ចប់ដោយស្រៈអាមិនអញ្ចឹងអញ្ចឹងផាដាសយោមែនបានទទួលបើផាត់តាវាតែទទួលដល់វាផាដាសយោបានទទួលដូចជាខាតាអញ្ចឹងខាតាទៅមិនអញ្ចឹងដល់ពេលយើងដាក់វាចប់ដោយស្រៈអាយើងបូកមួយអាត់សយោមកទៅជាខាត់សយោមែនទេខាត់សយោឬបើសិនយើងអត់ចង់បូកមួយទម្រង់អោយោទេយើងលុបវាចោលដាក់ខាត់មែនទេអញ្ចឹងខាត់ស៊ុបនីតាមែនទេអញ្ចឹងអាចនិយាយចឹងបានតើអ្នកនរគ្នាហើយរាល់ពាក្យដែលបញ្ចប់ដោយស្រៈអអ៊ូអ៊ឺអ៊ីផ្សេងផ្សេងយើងប្រើជាមួយនឹងអត់តាមមួយអត់ដូចជាស៊ីតាសម្រាប់មិនអញ្ចឹងយើងទៅជាស៊ីអសយោអញ្ចឹងបងប្អូនមើលឥឡូវហ្នឹងពាក្យបញ្ចប់ដោយស្រៈអីស្រៈអីគឺយើងប្រើគ្នាគ្នាដូចជាមកតាបញ្ចប់ដោយស្រៈអនេះមិនអញ្ចឹងយើងប្រើមួយអយោទៅជាមកអសយោមែនទេមកអសយោហើយតម្រង់ហាដាទៅជា head មែនទេដូចជាខុងប៊ូហាដាអញ្ចឹងខុងប៊ូ head សយោយូរីហាដាយូរីហេតសយោអញ្ចឹងគឺយើងប្រើបែបហ្នឹងអញ្ចឹងបងប្អូនចាំស្រាស្រោប្រើអាត់អអ៊ូអ៊ឺអ៊ីផ្សេងផ្សេងគឺយើងប្រើអត់ហើយហាដាទៅជាហេតតើឲ្យដល់គ្នាអូខេអញ្ចឹងនៅកន្លែងនេះយើងមើលទី3ទាំងខាងក្រោមគេថាអជេហាន់គួឆេគឺអ៊ីលកតសយោមែនទេថាកាលយើងសមិញបានអានសៀវភៅពុំភាសាកូកូរ៉េមិនអញ្ចឹងយើងអ៊ីលតាអានទៅអ៊ីលកតសយោបានអានអញ្ចឹងជាណតារេឆុងសូហេសយោមែនទេឆុងសូអាតាសំអាតទៅឆុងសូហេសយោបានសំអាតអញ្ចឹងបានសំអាតកាលពីខែមុនអញ្ចឹងសំអាតរួចនេះរួចហើយហើយតាំងពីខែមុនមែនទៅអូជេឈិនគូអាគូធុងដេមុនស្យ៉ាងឯកាសយោមែនទេថាកាលពីសំអាតបានទៅផ្សារធុងដេមុនជាមួយនឹងមិត្តភ័ក្រហាគូជាមួយមិនអញ្ចឹងអញ្ចឹងបានរៀនរួចហើយអូខេអញ្ចឹងវេយ្យាករណ៍នេះមានប៉ុណ្ណឹងហើយសង្កេតបងប្អូនចេះប្រើប្រាស់មែនទេហើយទម្រង់បញ្ចប់ប្រយោគបងប្អូនអាចដូរដាក់ស៊ុបនីតាស៊ុបនីកាអញ្ចឹងគឺបានដូចជាសំខាន់យើងចេះទម្រង់អត់អត់នឹងបាទណាតោះយើងបកទៅមើលឧទាហរណ៍បន្តអូខេអញ្ចឹងកន្លែងខាងក្រោមនេះបងប្អូនយល់ណាកន្លែងណាប្រើអត់ដូចជាមណតាបញ្ចប់ដោយស្រាមណសមណតាពោដាបញ្ចប់ដោយស្រអូយើងប្រើអត់មែនទេផតតាមែនទេមកតាបញ្ចប់ដោយស្រអអញ្ចឹងយើងប្រើអត់មកតាម៉ាស៊ីដាបញ្ចប់ដោយស្រាអ៊ីអញ្ចឹងម៉ាស៊ីតាតើដល់ពេលនេះហេតតាអញ្ចឹងដូចជាអ៊ីឡនតាអ៊ីឡអ៊ីលហតាជាអ៊ីលហេតតាកុំបួដាកុំបួហេតតាអញ្ចឹងគឺយើងប្រើបែបហ្នឹងតើជាមួយយាយមុនគេថាអូនឺឡាឈីមើលមកអស់ទៅគឺថាតើបានញ៉ាំអាហារពេលព្រឹកថ្ងៃហ្នឹងហើយឬនៅមែនទេឬក៏យើងនិយាយថាតើបានញ៉ាំអាហារពេលព្រឹកនៅថ្ងៃនេះអញ្ចឹងអញ្ចឹងតើបានព្រួយព្រោះជាអតីតកាលអញ្ចឹងតើបានគឺយើងញ៉ាំរួចនៅណាថាញ៉ាំអានមកសយោថាអត់ទេអត់ទាន់បានញ៉ាំទេអត់ទាន់បានញ៉ាំទេអញ្ចឹងវាមានពាក្យបានមួយទៀតដល់ពេលបន្តឆននឆឆននឆាក់ញ៉ាំណែហាន់គូកែវ៉ាសយោណែណែតាខ្ញុំបានមកប្រទេសកូរ៉េកាលពីឆ្នាំមុនឆាក់ញ៉ាំណែឡាននេះឆាក់ញ៉ាំអែក៏បានឆាក់ញ៉ាំណែក៏បានដែរបើសិនជាអានត្រៃឆាក់ញ៉ាំណែតើណែតើបើយើងអានឆាក់ញ៉ាំណែក៏បានដែរដូចគ្នាគាត់ថាបរិមគេអានឆាក់ញ៉ាំតើអ្នកទាំងគ្នាអូខេតោះឥឡូវយើងមកមើលបន្តអំពីលំហាត់របស់យើងយើងមកអ៊ីលបនគេថាឆ្នាំជុំរែមកហេសៃអូតើបានធ្វើអ្វីកាលពីសប្តាហ៍កាលពីចុងសប្តាហ៍មុនជុំរែយ៉ាគីពូសេអូសូមសាល់បងនិយាយ
ហើយយើងមើលគេសួរអីគេសួរឆ្នាំជុំរ៉េមកអីស្អីអោះកាលពីសប្តាហ៍មុនកាលពីចុងសប្តាហ៍មុនតើបានធ្វើអ្វីហើយយើងមើលជេសិនគាត់និយាយថាស្យ៉ាងឯខាតាទៅផ្សារមែនទេទៅផ្សារដល់ពេលយើងបានទៅផ្សារពួកឯងតាំងពីចុងសប្តាហ៍មុនអញ្ចឹងយើងនិយាយអតីតកាលយើងនិយាយថាស្យ៉ាងឯកាសាយោមែនបានទៅផ្សារអញ្ចឹងយើងធ្វើលេខ1លេខ2លេខ3ជាមួយគ្នាអ៊ីលហាតាយើងសួរឆ្នាំជុំរ៉េមកអីស្អីអោះកាលពីចុងសប្តាហ៍មុនធ្វើអ្វីគេថាខ្ញុំបានធ្វើការអញ្ចឹងយ៉ាងណាមិញ il has សាយោដូច hada យើងទៅជា head មិនអញ្ចឹង head មិនអញ្ចឹងដល់ពេលអញ្ចឹងយើងសេតាមិញ il had សាយោមែន il has សាយោឬក៏បើសិនជាបងប្អូនឆ្លើយឆ្នាំជុំរ៉េ il has សាយោអញ្ចឹងក៏បានដែរយើងឆ្លើយពេញហ្នឹងណាបន្ទាប់មក hanguk sukjer hanguk sukjer hada អញ្ចឹងឆ្នាំ hanguk sukjer has សាយោមែនទេ3បន시간에서3ខ្ញុំសាឬមកតាមកតានេះបញ្ចប់ដោយស្រៈអមែនទេអញ្ចឹងស្រៈអយើងបូកមួយអីអត់មិនអញ្ចឹងអញ្ចឹងទៅជាមកតសយោមែនទេឬក៏មកតាយើងនិយាយហ្នឹងតោះដល់គ្នាអញ្ចឹងបងប្អូនចេះបំពេញណាកន្លែងហ្នឹងព្រោះយើងបានរៀននោះយ៉ាងហ្នឹងបងប្អូនត្រូវចាំថាស្រៈអីប្រើជាមួយអាស្រៈអីប្រើជាមួយអត់ស្រៈអីប្រើជាមួយហេតអញ្ចឹងទៅគឺបានហើយតោះដល់គ្នាហើយទម្រង់ប្រចាំវិយោបងប្អូនអាចដាក់ head sum nita ហ្នឹងហើយ sayo គឺបានដូចគ្នាតើដល់គ្នាឡើយហ្នឹងអូខេអញ្ចឹងវេយកមកយើងឥឡូវមានប៉ុណ្ណឹងហើយឥឡូវយើងមកដល់ ebon គេថាយករបួននឹងអត់ទេមក sayo ស្រួលអ្នកនរគ្នាការពីម្សិលមិញនេះតើបានធ្វើអ្វីអញ្ចឹងណាយករបួនអត់ទេមក sayo អ្នកនរគ្នាការពីម្សិលមិញតើបានធ្វើអ្វីអ៊ីយ៉ាគីពូសេអសូមសាឡងនិយាយណាអញ្ចឹងអត់ទេមក sayo អត់ទេ il has sayo មែនទេអរជានស៊ីយ៉ាងឯកាត់ស្តយោមែនទេអញ្ចឹងយើងអាចនិយាយបែបហ្នឹងបានខុងប៊ូហេសស្តយោអញ្ចឹងក៏បានដែរតោះដល់នេះអញ្ចឹងនិយាយបាន2ឬ3ប្រយោគដល់នេះមកតែតាអញ្ចឹងមានប៉ុណ្ណឹងឥឡូវយើងចូលទៅធ្វើលំហាត់នៅក្នុងសភើអ៊ីហ៊ីមជេកបន្តពីទម្រង់វ័យកោអត់អត់ហេសស្តយោរបស់យើងដល់នេះតោះឥឡូវយើងមើលទី1ដែលថាត្រូវពីរឺវ៉ាន់សុងអាសេអមែនសុំបំពេញតារាងខាងក្រៅមែនទេហើយនេះគីពុនហ្យងគេរាសັບដើមហើយនេះតម្រងអាត់អត់ហេសៃអញ្ចឹងខ្ញុំនិយាយថាមិញសភើខ្លះគេអាត់អត់យត់មែនទេយត់បែបនេះយត់ហើយកន្លែងនេះគេហេតអញ្ចឹងណាអញ្ចឹងអាស័យលើអ្នកដែលគេដាក់ហ្នឹងប្រហែលចម្ពងវេយ្យាករណ៍ក្នុងសភើនេះគេដាក់តែអត់តទេតែចម្ពោះវេយ្យាករណ៍វាអាចមាន3តម្រងហ្នឹងដែរយើងអាចត្រូវចាំតោះអញ្ចឹងយើងពេញជាមួយគ្នាតែម្ដងមកតាមែនទេបកសយោមែនទេអ៊ីលតាអ៊ីលកាសាយោដែលថានេះគេបង្កើតជាមួយទម្រង់អយោអញ្ចឹងណាអញ្ចឹងទៅជាអ៊ីលកាសាយោមែនខ្ញុំបានអានមិនចឹងខ្ញុំបានអានចាកាសាយោមែនចាកាសាយោអីគេដែរវាតូចវារៀងតូចមែនទេជាទម្រង់អធិការមែនបើអញ្ចឹងទៅវាបានតូចបាត់ហើយចឹងគេសើវាបានតូចហើយនេះហើយយើងប្រើអាត់សាយោដែលថាអីប្រើដោយស្រាអញ្ចឹងហ៎ដល់ពេលឆេមីតាឆេមីអីគេដែរឆេមីអ៊ីតសាសយោមែនទេឈេមីសាសយោតោះចំពោះឡានីវិញពោតាអីគេដែរផាសយោមែនទេផាសយោដូចថាយើងដាក់តម្រងអាត់អនហេសយោមកទៅជាផាសយោអូខេខ្ញុំមានប៉ុណ្ណឹងហើយបងប្អូនខ្ញុំគិតថាបងប្អូនអាចពេញបានទាំងអស់នេះហើយដោយសារតម្រងនេះយើងត្រូវដឹងថាវាជាអតីតកាលអញ្ចឹងប៉ុណ្ណឹងទៅបានហើយអ្វីដែលកន្លងផ្ោះមែនទេតោះទី2គ្រីមីពូកូពូគីវ៉ាកាឈីទេវ៉ារីវ៉ាន់សុងអាសេហសូមឺរុកបំពេញការសន្ទនាបានត្រឹមត្រូវតោះពូគីឃើញអ្នកនេះឃើញកំពុងតែមើលអីមើលខុនមែនទេគេថាអ៊ីលយូរ៉េមូហេសសយោមែនទេកាលពីថ្ងៃអាទិត្យ
តើអ្នកបានធ្វើអ្វីអញ្ចឹងឡើយនេះ head soy you ជាធម្មតាតែការអញ្ចឹងនៅពេលដែលយើងប្រាបានធ្វើអ្វីតើអ្នកបានធ្វើអ្វីអញ្ចឹងវាកន្លងហួរហើយយើងនិយាយឆ្លើយវិញយ៉ាងហាគាត់នេះសោះយ៉ាងហាឬផាសសយោមែនទេបានមើលកុននៅឯរោងភាពភាពយន្តតោះឥឡូវលេខ1ដល់លេខ4សូមមកមើលពេញពេញហើយចាំមើលវីដេអូបន្តតោះគេសួរថាអូជេជីវេសោមោហេសសយោមែនទេមោហេសសយោអឺមែនថាការពីសម្ញនៅផ្ទះតាអ្នកបានធ្វើអ្វីមែនទេបានធ្វើអ្វីចាំបានធ្វើអ្វីដែរយើងពេញមកឆុងសូហេសសយោមែនទេឆុងសូហេសសយោមែនទេឆុងសូហេសសយោបានសម្អាតផ្ទះហើយគេគាត់បោះផ្ទះហេទី២ជីណានជូម៉ារេមោហេសសយោមែនទេហាងការពីសប្តាហ៍ការពីចុងសប្តាហ៍មុនតាអ្នកបានធ្វើអ្វីមែនទេអញ្ចឹងឈិនគូហាគូធឹងសានមែនធឹងសានហេសសយោមែនធឹងសានហេសសយោគឺក៏ឡើងភ្នំបងប្អូននេះឡើងភ្នំតាទី៣어제영화가재미어제영화가재미있었어요그러니까រឿងភាពយន្តកាពីសម្អញ្ចឹងសប្បាយមើលអត់អញ្ចឹងឆេមីតាបើសិនជាយើងនិយាយពីការដើរលេងសប្បាយចំពោះរឿងភាពយន្តអីគេល្អមើលមែនទេអញ្ចឹងថារឿងភាពរឿងភាពយន្តកាពីសម្អញ្ចឹងល្អមើលអត់អញ្ចឹងជាផែឈ្មោះសុតតាជាងដល់ពេលអញ្ចឹងគាត់ក៏ដេកឃើញគាត់ដេកលោកបារៃហើយអត់សមិមនៅមើលឯងមែនទេអញ្ចឹងគេដាក់អានីអូអត់ទេអញ្ចឹងបើសិនជាអត់ទេមានតែម៉េចជេមីអបសសសយោមែនទេជេមីអបសសសយោអបសសសយោមែនថាអត់ទេអត់ល្អមើលឯងមែនទេបើសិនគេដាក់ណែណែជេមីសយោឬក៏ជេមីសសសយោប៉ុន្តែដល់ពេលដាក់អានីអូអានីអូជេមីអបសសសយោអីយ៉ាហ្នឹងតាទីបួនគេថារាមិនស៊ី중학생때키가컸어요មែនគេថារាមិនស៊ីកាលពីនៅអនុវិទ្យាល័យ중학생អនុវិទ្យាល័យមែនកាលពីនៅអនុវិទ្យាល័យហ្នឹងតាអ្នកខ្ពស់ហ៎អញ្ចឹងបងឃើញតាមានខ្ពស់អត់ទាបទេទាបជាងគេទាំងអស់មែនទេអញ្ចឹងអានីយ៉ូខីកាចាកសើថាទៅពេលនោះខ្ញុំទាបមែនចាកសើទាបតូចមែនអូពេលនោះខីកាចាក់តាខ្ញុំបែរទៅទាបណ៎ខីកាចាកសើតើណែអញ្ចឹងនៅពេលបងប្អូនប្រើរឿងអីដែរកន្លងវាយគឺយើងប្រើតម្រងអត់អត់ head ហ្នឹងឯងតោះនេះអត់អត់ head អញ្ចឹងរាល់គេពាក្យដែលប្រយោគដែលហៅដែរយើងប្រើទៅជា head ពាក្យប្រយោគដោយក្រៅពីស្រៈអានិងស្រៈអូយើងប្រើ asayo ហើយបើសិនជាស្រៈអានិងស្រៈអូយើងប្រើ asayo មែនទេតោះនេះអូខេអញ្ចឹងវាយកោរបស់យើងតម្រងអត់អត់ asayo គឺមានប៉ុណ្ណឹងហើយសង្ឃឹមថាបងអាចចេះប្រើប្រាស់តម្រងអតីតកាលទាំងអស់គ្នានិងនិយាយក្នុងការប្រើប្រាស់ប្រចាំថ្ងៃបានល្អអូខេអញ្ចឹងយើងបញ្ចប់ទៅមេរៀនធំនេះជួបគ្នានៅមេរៀនក្រោយជំរាបលាបងប្អូនអរគុណ